មើលវាធំធេងអើយដល់ស្អីទៅពុកជើងបានមកចំណិតកោរោផងវីជាថាអញជើងបានមកចំណិតកោរោអញហ្នឹងជើងដូចអ៊ីណូចឹងណាកោរោពរោះជើងបែកជើងមកម៉េចចុះសនិយាយអញ្ចឹងអឺយប់ហ្នឹងត្រូវថ្ងៃឆ្លងឆ្នាំហ្នឹងហេសឯងទៅឆ្លងឆ្នាំអត់ចុះអីទៅឆ្លងឆ្នាំដាច់ខាងខ្ញុំមកទៅទេពុកទៅឆ្លងឆ្នាំយើងមិនចាស់អស់ហើយឲ្យឆ្នាំវាឆ្លងតែឯងទៅអូណាឲ្យឆ្លងឲ្យឆ្នាំឆ្លងតែឯងទេឆ្លងតែឯងឯងការងាប់ហើយចឹងនេះទៅមកក៏ភ្លោះហើយបើយើងឆ្លងឆ្នាំណាយើងមិនចាស់ចាស់ហើយយើងហូបអីក៏លែងដឹងរសជាតិហូបអីក៏លែងឆ្ងាញ់ដែរហើយបើយើងនៅក្មេងចឹងយើងក៏រត់ផ្លូវឈើតាមប្រុសស៊ីហើយយើងរត់លេងសប្បាយណាហើយបងចង់ចាស់អត់ចាពូមិនចង់ចាស់ទេចង់តែក្មេងរហូតដែរហ្នឹងបើបងចង់ក្មេងឲ្យឆ្នាំឆ្លងជាមួយគេតាំងទៅអូចឹងឲ្យគេចាស់តែគេទៅយើងនៅក្មេងហ្នឹងហើយហើយយើងមិននៅក្មេងរហូតអូកម្រិតល្អចឹងពេលឆ្នាំមករត់ដកយើងឲ្យឆ្នាំវាឆ្លងទ្វារទៅហ្នឹងហើយពេលវាឆ្លងទ្វារទៅហើយយើងនៅហ្នឹងហើយវាផុតបាត់ហើយយើងនៅក្មេងរហូតអូចឹងប៉ុន្មានឆ្នាំហ្នឹងពូលងងចំយះហើយឆ្លងឆ្នាំរហូតចឹងពូឡើងចាស់អស់ហ្នឹងហើយហើយមួយញោមឯងនៅក្មេងអូតែសំខាន់ពេលនេះពូឃ្លានណាសអខ្ញុំក៏ឃ្លានដែរពូសអតោះដាក់រួយស៊ីមានអីស៊ីទៅពូតែយើងដើររត់ថ្ងៃណាខ្ទេចត្រីហើយមានផ្លែណាទៀតអីខ្លាចលោវាទៅផ្លែមកថ្មីអីណាយើងស៊ីវាអស់មែនប៉ុន្តែខ្លាចអាថ្មីវាចេញមកទៀតណាអូមែនតាហើយត្រួយណាត្រួតតាមព្រៃហាមពៀនយើងហ៎ចិត្តតោះអើយសយើងដើរអស់មកជាហៀងព្រៃដូចគ្មានអីស៊ីសដើរយូរហត់ណាមែនតាពូខ្ញុំដើរឡើងទុនដៃឯនេះដើរមិនទុនដៃខ្លាចសអីដើរអញ្ជើញតាឲ្យមិនបាត់ទុនដៃវិញអូមែនខ្ញុំនិយាយច្រឡំហ្នឹងណាតោះយើងទៅរកអីស៊ីមុខទៀតឯងចាំពូបបឯងដើររស់មិនយូរមែនអត់អើហើយបងលួចក្រោយគេទៅមិនលឿនយីកូនណោះចង់ទៅលួចបោះគេអ្មេចយើងមិនមែនចោលទេយល់ទេយើងមកដើររស់អីស៊ីតាមព្រៃយើងមិនមែនដើរលួចរបស់គេទេក៏មានដៃមានជើងខ្លួនក្មេងណាបើលួចទៅមិនលឿនមិនហត់ដើរទេកុំលួចបើតបេះមិនស៊ីដែរតបេះនោះបាច់លួចនេះតោះដើរទៅមុខទៀតនេះខ្លៃលោមានតោះចូលមកដុំចកានោះហើយលោមានព្រៃនោះប៉ះតោះលឿនអឺពូបងនាំញ៉ាំមកចូលចកាទៅឡងណាអើខ្វាយ100អីស៊ីហ៎ហើយមកចូលខ្ញុំស៊ីមើមទៅឡងមែនខ្ញុំមិនក្តៅទេអានឲ្យស៊ីមើមទៅឡងសយើងណានៅខាងក្រៅណាឃើញដើមទៅឡងដល់យើងចូលខាងក្នុងណាមានដើមទ្រលងហែងសុយចិត្តតែផ្លាយឈើយកុំដឹងដែរអូមែនតាពូពូឆ្លាតណាចឹងមានអ្នកគេបកដល់ពូខ្ញុំទៅចឹងតោះចូលទៅក្នុងតោះអឺសខាងនោះមានចការគេខាងមុខហើយលោកនងមានដើមឈើដើមអីដើមស្វាយអីតោះទៅមុខទៀតតោះនងហើយជិះមានហើយសអើយហើយយើងចូលព្រៃនេះតែក្នុងព្រៃនេះអត់មានទៀតអត់ទេអត់នោះដាច់ទៀតអូសអញថាមានលួនេះនេះអូខ្ញុំខ្លាចគេពុកអានេះខ្វាយកជើបីដាចអូមែនតាអឺអូទៀតមក
នេះអានេះមានដើមកញ្ជើបីដើមណាអានេះដើមជើងចាបអូដើមជើងចាបហើយផ្លែជើងចាបផ្លែជើងបីដាច់ដូចគ្នាអូវានៅជាមួយគ្នាវាកាត់ទៅជាមួយគ្នាបងអូដូចអាដើមជើងចាបនេះវាឃើញអានោះផ្លែលឿងលឿងអាហូមហើយឃើញស្អាតវាវាផ្លែមកចឹងចឹងដែរហេពូហាពូងាត់តែពូឃ្លៀននេះណាប៉ិនផ្លែដើមកញ្ជើបីដាច់ផ្លែវាមានពណ៌ណាបែរហូមមកតែមានអត់បេះងូមែនណាញ៉ាំដល់ផុយមែនមកឆ្ងាញ់ណាស់ហាក់អឺអពលណាស់ហូហូឆ្ងាញ់អឺអឹមប៉ែមអឺចានេះហ៎ជឿនេះអត់អឺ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 ចាំไปหาควายอ่ะตุ้มกูดําแทงไอ้เจ้โอ้ป่าปลายนี่แต่ละปูมันยังกูป่าเอาไรซะบ่เวียติเจียติเจียงปลายเชียงจ้างไปมันติเจียหายเนี่ยสอเอ้ยหายสอไอ้ท่าออกคืนนี่យើងដើរអស់មួយជាងព្រៃមកដល់មួយជាងព្រៃហ្នឹងមានអានឹងទៅផ្លែមកថ្មីទៀតណាទៅយើងហូបមួយជាងព្រៃនេះអត់មួយជាងព្រៃហ្នឹងផ្លែដូចស្វាយសោះប្រាប់វិញស្វាយស្វាយមែនតានេះវិញវិញខុសគ្នាអានឹងខុសគ្នាដូចគ្នាមកនេះទៀតដូចគ្នាហ្នឹងហឺលីអើយចានោះអើមកមកនេះអត់ខំដាក់ឲ្យគុំអត់ដាក់មកផុយផុយមកព្រឹកព្រឹកអូនេះអឺដូចនេះតាមនេះគ្នាហើយគិតវាអើក្របវិញដូចឆ្វាយវិញរសជាតិវិញឆ្ងាញ់ជាងស្វាយរសជាតិវិញរសជាតិនេះរសជាតិសូកូឡានេះចាខ្ញុំណាស់អានេះផ្លែធ្វើមករសជាតិសូកូឡាពូហាអញច្រឡំថាដូចរសជាតិប៉មផ្លែស្វាយតិចតិចតែរសជាតិមិនមែនស្វាយតោះតោះបែរជាទៅទៀតហើយតោះតោះអូនៅអីចាំតោះទៅទៀតតោះ